ក្រសួងការពារជាតិអាល្លឺម៉ង់ចេញបញ្ជាឲ្យចុះត្រួតពិនិត្យគ្រប់បន្ទាយទាហានបារាំងបោះឆ្នោតជ្រើសប្រធាននាយកប្តីនៅថ្ងៃអាទិត្យនេះ RFI ខណៈដែលការបោះឆ្នោតជ្រើសរើសប្រធាននាយកប្តីនៅថ្ងៃអាទិត្យនេះអេរីស៊ីខណៈដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ជិតឈានមកដល់គណៈបកកាន់អំណាចបានបង្កើតនៅយុទ្ធនាការផ្សព្វផ្សាយតាមបណ្ដាញសង្គមដោយបង្កើតកម្មវិធីជជែកជាមួយនឹងអ្នកចូលរួមនេះគឺជាលើកទី1ហើយដែលគណៈបកកាន់អំណាចបានបង្កើតកម្មវិធីបែបនេះតាមរយៈបណ្ដាញសង្គមខណៈដែលគណៈបកមួយចំនួនទៀតធ្លាប់បានធ្វើរួចមកហើយសៀងភារៈរីកា កម្មវិធីដែលមានឈ្មោះថាសំឡេងការពិតដើម្បីប្រជាជនត្រូវបានដាក់ផ្សាយផ្ទាល់តាមបណ្ដាញសង្គមជាមួយយុវជនប្រាំពីរនាក់ក្រៅជាលើកទី1នៅថ្ងៃទី7ខែសីហានេះហើយមានលោកសុកអេសានជាអ្នកទទួលឆ្លើយរាល់សំណួររបស់អ្នកហៅទូរស័ព្ទចូលរួមបើតាមលោកសុកអេសានកម្មវិធីនេះគឺធ្វើឡើងដើម្បីឲ្យប្រជាជនបញ្ចេញមតិពីការពិតផ្សេងៗនៅក្នុងសង្គមអ្នកចូលរួមតាមទូរស័ព្ទភាគច្រើនបានបង្ហាញចំហគាំទ្រគណៈបកកណ្ដាលអំណាច
លោកកឹមសុខាបានអះអាងថាការសម្រេចចិត្តចូលប្រជុំសភារបស់គណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2016គឺជាចេតនារបស់ដៃគូនយោបាយចង់រុញឲ្យលោកចេញពីប្រទេសវ៉ាសនាប់រីកា ការសម្រេចចិត្តចូលរួមប្រជុំសភារបស់គណៈបកប្រឆាំងកាលពីឆ្នាំ2014ដើម្បីឈានទៅបញ្ចប់ចំនួននយោបាយក្រោយពីការបោះឆ្នោតនោះបានធ្វើឲ្យអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិមួយចំនួនអន់ចិត្តហើយមួយចំនួនទៀតបានសម្រេចចិត្តងាកទៅគ្រប់គ្រងគណៈបកផ្សេងទៅវិញប៉ុន្តែនៅក្នុងវេទិកាជួបជុំជាមួយនឹងអ្នកគ្រប់គ្រងរបស់ខ្លួននៅលើទឹកដីសហរដ្ឋអាមេរិកលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានពន្យល់ថាការ
ដែលយើងត្រូវចូលវាយើងត្រូវយល់ថានយោបាយស្អីថាថានយោបាយនយោបាយកំណត់គោលដៅកំណត់យុទ្ធសាស្ត្របើយើងដល់ដំណាក់កាលមួយថាយើងអាចដល់ផ្លូវនេះបានយើងមិនត្រូវដល់ផ្លូវនេះទៅប៉ុន្តែទៅដល់គោលដៅគឺយើងចង់បានរឿងអីយើងមិនទៅ
ក្រោយពីការបោះឆ្នោតការប្រឆាំងនិងគណៈបកកាន់អំណាចក្រោយពីការបោះឆ្នោតការប្រឆាំងពីពាន់ដប់បីបានអូបន្លាយអរិយៈពេលជាមួយឆ្នាំការនោះគណៈបកប្រឆាំងបានសម្រេចធ្វើបាតកម្មជាទ្រង់ទ្រាយធំនៅលើទីលានប្រជាធិបតេយ្យដើម្បីទាមទារឲ្យមានការរកសន្លឹកឆ្នោតឡើងវិញប៉ុន្តែបាតកម្មត្រូវបានបង្ក្រាបហើយភាគីទាំងពីរបានសម្រេចចិត្តចុះតុចរចាដើម្បីឈានទៅដល់ការចុះកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយមួយកាលពីថ្ងៃទី22
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់មន្ត្រីមកលើរូបលោកកាលពីខែមិថុនាឆ្នាំ2016គឺជាចេតនារបស់ដៃគូនយោបាយលោកដើម្បីរុញច្រានរូបលោកឲ្យចាកចេញពីប្រទេសកម្ពុជាតែប៉ុណ្ណោះលោកកឹមសុខាបានបញ្ជាក់ថាគឺមានចេតនាដើម្បីចាប់ខ្លួនរូបលោកនោះទេ សូមបញ្ជាក់ថាប្រមុខបកប្រឆាំងលោកកឹមសុខាកំពុងបំពេញទស្សនកិច្ចជាលើកទី1នៅសហរដ្ឋអាមេរិកក្នុងនាមជាប្រធានគណៈបក្សសង្គ្រោះជាតិក្រៅពីជួបជាមួយនឹងអិសរជននិងអ្នកនយោបាយជាន់ខ្ពស់នៅក្នុងរដ្ឋបាលរបស់លោកដូណាល់ត្រាំហើយលោកកឹមសុខាក៏បានដើរជួបសំណេះសំណាលជាមួយនឹងអ្នកគ្រប់គ្រងជីវរដ្ឋខ្មែរអាមេរិកដោយបានលើកឡើងអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានិងដំណើរឆ្ពោះទៅកាន់ការបោះឆ្នោតក្
เวทิกาเศรษฐกิจพิภพโลกในปีอาเซียนปีថ្ងៃទី10ដល់ថ្ងៃទី12ខែឧសភាខាងមុខនេះเวทิกาเศรษฐกิจพิภพโลกในปีอาเซียนធ្វើឡើងនៅរាជធានីភ្នំពេញក្រោមប្រធានបទយុវជនបច្ចេកវិទ្យានិងកំណើនបើតាមលោកស៊ុនចន្ទថុលប្រធានគណៈកម្មការរៀបចំเวทิกาเศรษฐกิจพิภพโลกในปีอาเซียนឲ្យដឹងថាเวทิกานេះនឹងមានការចូលរួមពីគណៈប្រតិភូចំនួន 600 រយបួនរូបលោកទេសរមន្តីក៏បានកត់សម្គាល់ថានេះគឺជាឱកាសមាសដ៏មានតម្លៃសម្រាប់កម្ពុជានៅក្នុងការបង្ហាញខ្លួននៅលើឆាកអន្តរជាតិហើយក៏ជាវេទិកាមួយអាចទាក់ទាញវិនិយោគិនបរទេសជាច្រើនបន្ថែមទៀតមកវិនិយោគនៅកម្ពុជាផងដែរ ក្នុងរយៈពេល1សប្តាហ៍ដើមខែឧសភានេះជនបរទេសនិងអនុវត្តនីតិវិធីបានបញ្ជាក់ថាជនបរទេសដែលបានចាប់ខ្លួនទាំងនោះភាគច្រើនមិនមែនទៅតែឆ្លងដែនមកកម្ពុជាថ្មីៗនោះទេពួកគេបានលួចឆ្លងដែនចូលមកស្នាក់នៅដែលគ្មានលិខិតឆ្លងដែន និងស្នាក់នៅលើទឹកថាការនិងបានធ្វើការដោយខុសច្បាប់តាំងតែពីយូរណាស់មកហើយប៉ុនសុផាន់រីកា មកតាមលោកអូដាំសេណេតូប្រធាននាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីកិច្ចចាត់តាំងតែពីថ្ងៃទី28ខែមេសាឆ្នាំ2017ដល់ថ្ងៃទី5ខែឧសភាឆ្នាំ2017នេះការស្រាវជ្រាវនិងអនុវត្តនីតិវិធីអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានឃាត់ខ្លួនជនបរទេសសរុប88នាក់នៅក្នុងនោះមានស្រីដល់2នាក់មានបួនសញ្ជាតិដូចជាជនជាតិវៀតណាមជនជាតិនីហ្សេរីយ៉ាជនជាតិអាមេរិកនិងជនជាតិហ្គាណាហើយភាគច្រើនគឺជាជនជាតិនីហ្សេរីយ៉ាដែលម
ពីបាននៅក្នុងការរកការងារធ្វើមិនមានលុយបង់ថ្លៃផ្ទះថែមទាំងគ្មានលុយពន្យាទៅតកាសនៈនៅទីនោះទើបធ្វើឲ្យពួកគេសម្រេចចិត្តមកសំងំលាក់ខ្លួនរស់នៅដោយខុសច្បាប់បែបនេះហើយតកតឹងទៅនឹងការងារវិញភ្នាក់ងារច្រើនពួកគេធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសក្រៅម៉ោងឬជាគ្រូបង្ហាត់កីឡាបាល់ទាត់ជាដើមចំណែកការឈានទៅដល់ការចាប់ខ្លួនជនបរទេសត្រឹមតែមួយសប្តាហ៍នៅក្នុងចំនួនច្រើនបែបនេះក៏ដោយសារតែមានការរាយការណ៍
ជាមួយនឹងការបោះឆ្នោតខិតជិតជុលមកដល់ក្រសួងមហាផ្ទៃក៏ធ្លាប់បានគូបញ្ជាក់ផងដែរថាចាប់ពីឆ្នាំ2014ដល់ឆ្នាំ2016កន្លងទៅអញ្ញាធិបបានបណ្ដេញជនបរទេសដែលរស់នៅខុសច្បាប់នៅក្នុងប្រទេសកម្ពុជាប្រមាណជាង10,000នាក់ហើយនៅក្នុងនោះជនជាតិវៀតណាមខុសច្បាប់មានជាង9,000នាក់
ក្រុមមួយសប្តាហ៍នៅក្នុងខែឧសភានេះជនបរទេសរស់នៅខុសច្បាប់ 4 សញ្ជាតិចំនួន 86នាក់ត្រូវបានចាប់ខ្លួនហើយក្នុងនោះ 46នាក់គឺត្រូវបានបណ្តេញចេញចំនួននេះសម្រាប់ក្រុមមន្ត្រីអង្គការសង្គមស៊ីវិលមើលឃើញថាមិនទាន់សមស្របនឹងបរិមាណជនតាប្រវេសន៍ដែលកំពុងតែរស់នៅខុសច្បាប់ក្នុងប្រទេសកម្ពុជានៅឡើយទេជាពិសេសគឺអន្តោប្រវេសន៍វៀតណាមក្រុមអង្គការសង្គមស៊ីវិលបានកត់សម្គាល់ទៀតថាអាជ្ញាធរហាក់ដូចជាទម្ល
ការវេទិកាអនាគត នៅខ្លះມັນមកថ្មីມັນមានមកថ្មីដែលតែតាំងថាការមានការរំដឹងអញ្ចឹងទៅនឹងអាចមានប្រសិទ្ធភាពពីអង់គ្លេសហៅថា deterrent ការទូលឲ្យវិងចានឹងក៏អាចជាមូលហេតុមួយដែរមូលហេតុផ្សេងទៀតឧទាហរណ៍ជន់តោវិញខុសច្បាប់នឹងក៏តាមមានការប្រុងប្រយ័ត្នពីមុនអញ្ចឹងការចិញ្ចាចមានការបាក់ពីមុនអញ្ចឹងការធ្លាក់ចុះនោះមិនមែនជាបញ្ហាទេអានឹងគឺចំពោះខ្ញុំការធ្លាក់ចុះពីម្ដងដល់មូលបណ្ដេះគឺមិនមានអីដែលយើងគួរគិតថាជាការធ្
เรื่องนโยบายมันคนโกเจ้าตรงจนเตาไว้มันบันทึกเป็นบัตรจนเตาไว้ปัดปรับทั้งหมดมันเกี่ยวกับบัตรผมนั่งจิตดูเตอร์เนี่ยนโยบายรวมใจเนี่ยเพราะอาจจะได้ได้ช่วงนี้ประเทศอเมริกาเนี่ยลงเนี่ยมาสักการ์ตายปุ๊บได้ในขนมตีประกาศการบูชีประจำแคลร์บอยเยื้อในพระสายนี้ได้จิการิบจอมจุนหลังได้เองกิมฮง ระดับภาษาชั้นนี้หนึ่งมีระบายแต่เพียงละอ้อปัญต้ในเปียกันดาระดับอันหนึ่งมีนโกระดับแปลงมวยนี่มาตามการดังปีกระทรวงทุนเทนต์ตึกได้ให้นิกาพอลัดสลัดสลัดนั่งมันเซอร์ประชมหนึ่งปัญหากรุเรียนสมุทรเต้ตั้งแต่ครินิกกระทรวงกบาลปีวันนี้อ่อนมีนการปรองประหยัดผู้จำปูปัตตภูรุนเตียนหนึ่งชอกันตระได้หนึ่งอาจการมีลางจราในดามระดับภาษานี้ ด้านไล่กันหนักกรรมธิการประยุทธ์ประชังผลิตภัณฑ์คล้ายๆในไทยไซส์หนึ่งรีบจำเฟอร์สันในสซาปวดเดมิเอนมุสได้อัมพีกาบังกราผลิตภัณฑ์คล้ายๆหนึ่งผลิตภัณฑ์โคชมับจำนวนปีการในสารประมาณเชียงหกสิบแปดใบเต่าส่งรวมเลือกจุนทาการปิดไทยทีมาเพย์ประมาณใบมิซากันหนักกรรมการนี้บานดักนอมกำลังจำรอดได้มีการสาขาปิดสถาบันอายการออมสลัดนำโบริจินิพนุเพ็งจอเตอร์บังกราผลิตเมื่อผลิตเครื่องสำอางจำรอดมีนฉบับอนุญาตจำนวน ปีติตั้งแต่บานนอมโจและซาตกหนึ่งใจใจทัดในโครงสังกัดตรูสไฟเปรย์มุ้ยคันจำการมวลพนมเป็นแต่จับบานสารบมีนประมาณ60 ใบเต่า ยุบดามปอนด์มีนอันตรายเช่นในยีปีนิเจรียกรมเผยแพร่ชนบุกโกฮารัมบานดัลเลงเคมินเซย์ศาสลาจำนวนแปดสิบปีเนี่ยแต่ผู้วิบานจับครุนการปิดชนำปีปอนด์ดับบ้วนในไอเนเจรียชนำปีปอนด์ดับบ้วนกรมบุกโกฮารัมบานจับจีจำนวนขมังเคมินเซย์ศาสลาจึงปีรอยเนี่ยในไอตีกรงอาบูชาทางอัตตินิประเทศนี้ทบดายเนเจรียจูเคมินเซย์แปดสิบปีเนี่ยแต่กรมนี้เติบหนึ่งบานดัลเลงยึดดับปรุงสินโซลินา ยองตามครั้งภายในประเทศในทวีปใดนิเจรียกรมแพร่จนบุกโกฮารัมบันดอเลงเคมินเซย์ศาสลาแปดสิบปีเนี่ยเจตโนหนึ่งการดอเลงสกามจุนกรมคล้วนได้อัญญาโทนิเจรียบันจับขลวนปัตตานิเจรียมันบันปรับทาตานิเจรียบันดอเลงสกามจุนกรมบุกโกฮารัมประมาณเนี่ยดัมเบย์อาจจะตรวจบันเคมินเซย์ศาสลาแต่งแปดสิบปีเนี่ยนี้หมกเวงตี ในบางกีเพียคางพรมแดนกัมรุนกรมครูเปตบันปินัสสกเพียวเคมิสไรสสลามุนหนังอัลปุกเกลังยนหอตระลอกมอกนิเจรียวิงกรมลักทากรมแพร่จนบุกวารัมบันจับจำนับขมังจิเคมิสไรสสลานิเจรียประมาณปีโรยมาเพยเนกาปีไคเมซาชนำปีปอนดับบุนในชีบอกเพียไอซานประเทศเคมิสไรจิงฮาสเนกการลุบบันรถโดยคลุนหมกวิงบันตัวปินุกรมบุกวารัมบันดอเลงจำนับขมังบันตัวหมกวิงโดยจีนในคายตุลาชนำปีปอนดับ กรมนี้บันดอเลงเคมินเซย์ศาสลามาภัยมวยเนี่ยขนงลูกเมียนแตงกบมาจีโกนก้นระบอบปุ่นเนียงได้บันจับกบนัดขนงไปจับขลุ่นหนุดได้โปรเตสวิสนังองกาขักบัตรกระห้องบันจูรุ่มจูรัฐาภิบาลนิเจรียขนงกาจอจ่าจมวยกรมบุกโกฮารัมดับใบตัวบันกาดอเลงเคมินเซย์ต่างนี้หมกเวงได้ไล่กลายปีเคมินเซย์ศาสลากรมบุกโกฮารัมก็บันจับขลุ่นจำนับขมังรอบปอนเนี่ย ขนมลูกมีนกบมาผ่องได้ปรำปีชนะมอกนี่กรมแพร่จนบุกวารัมบานเถื่อกะบ้าเบ้าในนิเจรียดัมเบย์บงการรอดอิสลามกาลิฟ่าในพิเอซันกรมบุกวารัมบานสำหรับมนุษย์เชียงปีมือเนี่ยเถื่อเอาเมียนจุนเพียคลุนปีเลียนเนี่ย
បារាំងរៀបចំការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃអាទិត្យនេះជាការបោះឆ្នោតដែលគេតាមដានយ៉ាងយកចិត្តទុកដាក់បន្ទាប់ពីការបោះឆ្នោតប្រធានាធិបតីនៅអាមេរិកនិងការបោះឆ្នោតប្រជាមតិដែលធ្វើឲ្យអង់គ្លេសដែលចេញពីសហភាពអឺរ៉ុបតាំងពីប្រកាសនេះកាលយ៉ាងឡៃបោះឆ្នោតជាង ប្រទេសកូរ៉េខាងត្បូងក៏នឹងកំណត់អំពីជោគវាសនានយោបាយក្នុងនិងក្រៅប្រទេសនៃអាស៊ីអាខាងកើតមួយនេះផងដែរជាក់ស្ដែងមិនទាន់ទាំងជាប់ឆ្នោតផងបេក្ខជនប្រធានាធិបតីកំពុងតែមានប្រជាប្រិយភាពមួយរូបគឺលោកមុនជេអ៊ីនបានធ្វើឲ្យអ្នកជំនាញមួយចំនួនយល់ថាបើសិនជាលោកជាប់ឆ្នោតមែននោះនោះទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងអាចនឹងមានភាពរកាំរកោះត្បិតលោកផ្ទាល់ធ្លាប់បាននិយាយថាលោកមានបំណង
បានប្រកាសថាបានរកឃើញវត្ថុសេសសល់របស់ទាហាននាស៊ីនៅបន្ទាយទាហានពីរកន្លែងគឺនៅភាគអាគ្នេយ៍និងនៅភាគខាងត្បូងខេត្តស្ត្រាស្បួររបស់បារាំងបន្ទាយភាគខាងត្បូងខេត្តបារាំងនេះជាបន្ទាយទាហានតបបារាំងនិងអាល្លឺម៉ង់រួមគ្នាវត្ថុសេសសល់បែបអនុស្សាវរីយ៍សម្គាល់ពីទាហាននាស៊ីចំនួនឆ្នាំ 1939នៅបន្ទាយទាហានបារាំងនិងអាល្លឺម៉ង់ដែលគេរកឃើញវត្ថុទាំងនេះកាលពីសប្តាហ៍មុននេះអាញាធិការអាល្លឺម៉ង់ក៏បានចាប់ខ្លួនមន្ត្រីទាហានជ្រុលនិយមរូបជាមន្ត្រីទាហានប្រកាន់ពូជសាសដែលជាប់សង្ស័យថាចង់ធ្វើភារកម្មប្រឆាំងនឹងអ្នកនយោបាយនិងបុគ្គលសំខាន់ៗនៅអាល្លឺម៉ង់យោងតាមសារព័ត៌មានក្នុងស្រុកអាល្លឺម៉ង់ទាហានរូបនេះចង់ធ្វើឃាតរដ្ឋមន្ត្រីយុតិធធម៌និងអតីតប្រធានាធិបតីជូអាគីមហ្គោករួមទាំងត
ដែលចិត្តដិតនឹងលោកស្រីមាកែលបានប្រាប់ថាមិនអត់អោនដាច់ខាតបើមានការគោរពបូជាទាហានណាស៊ីលោកស្រីបានស្នើឲ្យទាហានអាល្លឺម៉ង់ធ្វើខ្លួនឲ្យត្រឹមត្រូវជៀសវាងនឹងនីការជ្រុលនិយមប្រកាន់ពុជសាសលោកស្រីបានបន្តថាកងទ័ពគួរតែប្រកាន់វិន័យប្រឆាំងនឹងអ្នកគាំទ្រស្ដាំនិយមជ្រុលតាំងពីដំបូងទីមក យាមជាព័ត៌មានអន្តរជាតិនៅប្រទេសតង់ហ្សានីរថយន្តក្រុងមួយដែលផ្ទុកពេញដោយសិស្សសាលាបានធ្លាក់ផ្លូវហើយក៏ក្រឡាប់កាលពីម្សិលមិញនេះដែលបណ្ដាលឲ្យសិស្ស 36នាក់ហើយក្រឡាប់តែម្ដងយោងតាមរបាយការណ៍របស់រដ្ឋាភិបាលនៅក្នុងមួយឆ្នាំមនុស្សយ៉ាងហោចណាស់3000នាក់បានស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសតង់ហ្សានី Vichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Prasianuk Nang Kampong Cham 94.5 MHz
លោកនាយនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកដំណើរស្ដាប់ដំបូងគឺជានីតិភាពប្រចាំថ្ងៃរៀបចំដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានសម្ភាសជាមួយនឹងលោកវិជ្ជបណ្ឌិតលីសុវណ្ណប្រធានយុវធានប្រយុទ្ធនឹងជំនួយឆ្លងនៃក្រសួងសុខាភិបាលត្រូវមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរៀបចំដោយឈៀងបុប្ផាដែលបុប្ផានឹងផ្ដល់សំខាន់ទៅលើការបោះឆ្នោតប្រធានាធិបតីនៅប្រទេសបារាំងបន្តមកទៀតលោកអ្នកដំ
ហើយចុងបញ្ចប់លោកអ្នកមកស្ដាប់នាទីប្រវត្តិសាស្ត្រពិភពលោកសេនីណាសូមលើកឡើងអំពីញូតនរវាងភាពល្បីល្បាញនិងភាពចម្រូងចម្រាស ជាប្រចាំថ្ងៃរបស់វិទ្យុបារាំងត្រជាអារ៉ាហ្វីនៅរាត្រីនេះគឺលោកវិជ្ជបណ្ឌិតលីសុវណ្ណដែលជាប្រធានយុវធានប្រយុទ្ធនិងជំងឺឆ្លងនៃក្រសួងសុខាភិបាលឆ្លើយតបនឹងសំណួររបស់វិទ្យុបារាំងត្រជាអារ៉ាហ្វីតេតងតនឹងការផ្ទុះឡើងនៃជំងឺប្រសាយធំនៅឯស្រុកកោះញែកខេត្តមណ្ឌលគិរីនៅថ្ងៃនេះលោកវិជ្ជបណ្ឌិតលីសុវណ្ណបានដឹងថាជំងឺប្រសាយនៅក្នុងខេត្តភិសានៃប្រទេសកម្ពុជានេះជាជំងឺប្រសាយធម្មត
ដែលបានបង្ហាញទៅដែលតម្រូវឲ្យប្រជាពលរដ្ឋនិងអាជ្ញាធរត្រូវតែមានការប្រុងប្រយ័ត្នពិសេសនៅក្នុងករណីផ្ទុះនៅជំងឺនេះនៅក្នុងទ្រង់ទ្រាយធំដូចនេះតើតានេះសូមបញ្ជាក់ស្ដាប់កិច្ចសម្ភាររវាងវ៉ាសំណប់និងលោកវិជ្ជបណ្ឌិតលីសវណ្ណដូចតទៅ លោកវិជ្ជបណ្ឌិតលីសវណ្ណខ្ញុំសូមអរគុណលោកវិជ្ជបណ្ឌិតដែលបានយល់ព្រមភ្ជាប់ខ្សែទូរស័ព្ទដើម្បីផ្ដល់បទសម្ភាសន៍ក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបរាងអន្តរជាតិ RFI នៅរាត្រីនេះខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ថាលោកវិជ្ជបណ្ឌិតលីសវណ្ណគឺជាប្រធាននាយកដ្ឋានប្រយុទ្ធនៅជំងឺឆ្លងនៃក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតលីសវណ្ណនៅពីបីថ្ងៃចុងក្រោយនេះមាន
ដែលកំពុងតែឆ្លងនៅជំងឺផ្ដាសាយធំនេះជាបឋមចង់ជួយជូនលោកវិជ្ជមន្តថាតើមូលហេតុអ្វីដែលនាំឲ្យមានករណីនៃការផ្ទុះឡើងនៅជំងឺប្រភេទនេះនៅក្នុងខេត្តភាគឦសាននៃប្រទេសកម្ពុជានេះហើយថាតើប្រភេទជំងឺគ្រុនផ្ដាសាយធំនេះធ្ងន់ធ្ងររឺទេបាទ តាមការសិក្សារបស់នាយកដ្ឋានប្រជាជនឆ្លងយើងរកឃើញថាចូលដល់រដូវវស្សាចាប់ពីនៃការធ្លាក់ជើងតែមានការឆ្លាក់នៃមេរោគប្រាសាយដែលគេហៅថាអ៊ីងជួអង្សាហ្នឹងដែលអាចឆ្លងទៅមនុស្សហ្នឹងប្រកបឲ្យទៅជាប្រាសាយបាទប្រាសាយមួយក៏ប្រាសាយធំហើយដែលភាគច្រើនអាចប្រកបឲ្យមានកូនក្តៅមានក្អកឈឺក៏ มาให้กันในคณะอายุวัตรหอดมาที่จะการรู้เคยในพอดีกับท่านให้ยมศพจะเป็นนี้ได้ตาจะพูดเรื่องเรื่องจะเจ๊งเว้ยเป็นบองโอนสร้างเป็นการโดนฉลองเป็นเรื่องเจ๊งได้ยินของประเทศยึดใจจากการเป็นนักแข่งดับปีมาหนึ่งแข่งมวยยึดหาภาษาไทยตัดเพื่อเป็นนู่นคือเหมือนแมนเชียจึงมีภาษาได้ตกลงล้างโดยไม่รู้เตะคือจะภาษาได้จิตจัดมาดามปีมันเท่านั้นการเสียคือมันการเสียจอดเจ๊ง ไอ้ส่วนยืนนั่งเรียนแม่เมฆอ้อเรียนที่สมบัติได้แต่มันเป็นกระดาษลุ่นเตะไอ้มันแม่ประกอบแล้วน้อยเมื่อเราประสายเตะมาแต่จมูกประสายทมนั่งเวียบังกอกรุธนาทนทงอบรรดาเอาเนี่ยจมูกนั่งสลับบัดบังชีวิตได้แต่ลมประจำเดือนเมื่อเราประสายนี้คือเพื่อช้านเวียจีได้ไอ้เตะปัจจัยเป็นเงี้ยฉลองปีเนี่ยตัวมันเนี่ย ดิฉันยังต้องการบังคับให้เนี่ยได้อายจะชอบวิวัตเตอร์เป็นชลอเมโรปัสไซนั่งอายจะชอบวิวัตเตอร์ทุกคนทุกคนนั่งคือเนี่ยได้มีจึงรำไรมาโดยเฉพาะจึงต้องลงไปมาจึงลิบูเวียนทอมหรือจึงมหาฤกษ์นั่งหรือมวยก็วัยจัชจอรีมาหรือมวยก็กุมารจุกรามพรำชั่ง ก็อาจมีวอเตอร์จึงจะทุกข์ให้อายปากปอดอาจจะชีวิตไปใช่ไหมกรมถึงนี้คือท่าโดยตัวมีนการปฏิบัติพวกตัวไม่กลมอ้อยมีนฉลองจึงมือประสายมาเส้นจุดนี้สมเจริญเตอร์
ពីគ្រោះជំងឺជាមួយគ្រូពេទ្យនៅឯម្ដងសុខភាពឬឯមន្ទីរពេទ្យជាបន្ទាន់បាទលោកចំណិតតាមពិតទៅមហាជនខ្លះនឹងអាចគិតថាជំងឺគ្រុនផ្ដាសាយនេះគឺជាជំងឺធម្មតាប៉ុន្តែផ្ទុយទៅវិញក្រសួងសុខាភិបាលបានចាត់ទុកថាជាជំងឺធ្ងន់ធ្ងរហើយនឹងបានចេញនៅសេចក្តីជូនដំណឹងណែនាំឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នតើហេតុអ្វីទៅបាទ បាទលោកវិជ្ជាមនិតមុននេះបានមានប្រសាសន៍ថាស្ថានភាពនៃជំងឺគ្រុនផ្ដាសាយធំនាពេលបច្ចុប្បន្នឬក្នុងសកលលោកនាពេលបច្ចុប្បន្ននេះមានការវិវត្តកាចសាហាវជាងជំងឺផ្ដាសាយពីមុនតើវាអាចថាមានជំងឺអ្វីហើយទៀតដែលអាចវិវត្តចេញពីជំងឺគ្រុនផ្ដាសាយធំនឹងបាទ ដូចជាកន្លងមកយើងឃើញហើយគឺថាយើងមានជំងឺប្រាសាយបាក់សៃបាទប្រភេទថ្មីៗកើតឡើងច្រើនបាទដូច្នេះហើយបានជារៀងរាល់កន្លែងណាក៏ដោយបាទដែលមានការស្ទុះប្រាសាយបាទការជំរំដោយកណិតពិសេសដូចជាកន្លែងដែលនៅហើយក៏ជា សកលញ៉ែខែដូចគ្នាហ្នឹងយើងត្រូវចង់ធ្វើការអប់រំជាបាលជារឿងមួយហើយបាទប៉ុន្តែអ្វីសំខាន់បំផុតយើងចង់ដឹងថាតើមេរោគដែលប្រកំពុងតែបកកហ្នឹងគឺថាជាមេរោគប្រភេទប្រាសាទដែលស្លាប់មានជាធម្មតាឬមួយប្រភេទថ្មីចឹងហើយបាទយើងព្រមពេលដែលយើងចង់ទៅអន្តរាគមន៍យើងត្រូវតែយកវត្ថុធាតុយកមកមើលហើយថាជាតិនេះបាទរហូតមកនេះយើងបានទទួលលទ្ធផលហើយគឺថាប្រាសាទដែលបកកឡើងហ្នឹងគឺជាប្រាសាទធម្មតាទេបាទវាមិនមែនជាប្រ
ជាប្រាសាយដែលធម្មតាដែលថាជារដូវជាធម្មតាប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងត្រូវតែបន្តធ្វើការឃ្លាំមើលតាមដានទៀតកន្លែងណាក៏ដោយអាចមានក៏មានប្រាសាយច្រើនយើងត្រូវតែយកវត្ថុភិយយកមើលដើម្បីសុខតាសញ្ញាបើសិនជាយើងរកឃើញប្រាសាយណាដែលជាប្រាសាយប្រភេទថ្មីយើងខ្លាចក្រែងតែកើតមានវិកលវិជ្ជាពីរបស់ក្នុងស្រុកកើតមានហើយដែលមានការគូរិត្រាទូទាំងពិភពលោកដែលអាចប៉ះពាល់កាត់ឡើងច្រើនលើជាពលរដ្ឋហើយប៉ះពាល់ដល់យ
ពេលនេះខ្ញុំអត់ទាន់ទទួលបានព័ត៌មានអំពីករណីប្រាសាយឬប្រាសាយធំនេះប្រាសាយកន្លែងឬប្រាសាយនេះនៅតំបន់រតីឬមួយប្រភេទរតីទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងមិនត្រូវធ្វើប្រហែសទេតែយើងត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ហើយក្រសួងការបរទេសបានធ្វើការជួយដំណឹងដល់មន្ត្រីសុខាភិបាលដែលទទួលខុសត្រូវក្នុងការតាមដានគ្រោះមើលហ្នឹងឲ្យមានការយកចិត្តទុកដាក់ខ្ពស់បើសិនជាមានករណីខ្លះត្រូវទៅចុះទៅធ្វើការ អន្តរកម្មជាបន្តហើយសូមផ្ដល់ប្រវាយការយកចំណាំបាយយើងដាក់ជាអាជីវកម្មជួយអន្តរជំនួយការងារបច្ចេកទេសមួយចំនួនចំពោះប្រជាពលរដ្ឋវិញគឺថាសូមឲ្យមានការចូលរួមដែរបើសិនជាគាត់ឃើញក្នុងភូមិឃុំឬកន្លែងណាតំបន់ណាមានរោគមានជំងឺប្រាសាយបាទសូមឲ្យរាយការណ៍ជាបន្តមកលេខទូរស័ព្ទទាន់អាការបើក៏សូមសុខាភិបាលលេខ 115 ត្រាំដែលមិនទៅផ្លាយទេពីគ្រប់ប្រព័ន្ធទូរស័ព្ទចូលទាំងអស់បាទបាទវត្តត្រឡប់មកនិយាយអំពីការផ្ទុះនៅជំងឺគ្រុនផ្ដាសាយធំនៅក្នុងខេត្តមណ្ឌលគិរីវិញហ្នឹងតើរហូតមកដល់ពេលនេះស្ថានភាពនៅទីនោះបានធូរស្រាលឬក៏នៅតែបន្តធ្ងន់ធ្ងរបាទ ស្ថានភាពនៅក្នុងនៅល្អបាទបានមានអ្វីដែលគួរឲ្យព្រួយបារម្ភទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងនៅតែបន្តតាមដានគ្រប់មើលបាទដោយបញ្ជូនមន្ត្រីរបស់យើងចុះទៅធ្វើការងារនោះជាប្រចាំតាមដាននោះបាទនៅឯភូមិជុំវិញហ្នឹងនៅភូមិ 13 ទៀតបាទហើយចំពោះអ្នកជាតិវិញគឺយើងបន្តតាមដានគ្រប់ខេត្តក្រុងទាំងអស់បាទបើសិនកន្លែងណាមួយមានកលិកកលាំងគឺត្រូវតែចុះទៅធ្វើការអប់រំនិងអន្តរាគមន៍ជាបាជាបន្ទាន់ ហើយខ្ញុំក៏សូមយកឱកាសនេះដែរគឺខ្ញុំបានជំរាបខាងដើមហើយថារដូវនេះជាទូទៅដែលមានជំងឺប្រាសាយដែលបង្កឡើងដោយរោគប្រាសាយដូច្នេះបងប្អូនត្រូវតែមានការ
ជំងឺប្រសាទនេះជាពិសេសអ្នកដែលមានចៃរោគជំងឺប្រសាទគឺត្រូវតែពាក់ម៉ាស់បាទហើយឧស្សាហ៍លាងដៃជាមួយសាប៊ូទឹកហើយធ្វើម៉េចកុំឲ្យថប់នៅក្នុងចិត្តសមាជិកក្រុមគ្រួសារដល់តែទៀតដែលគាត់មានសុខភាពល្អបាទអរគុណច្រើនលោកវិជ្ជាមនិតលីសុវណ្ណដែលបានផ្ដល់បទសម្ភាសន៍ជំនួយស្ថានភាពចុងក្រោយនៃការផ្ទុះនៅជំងឺផ្ដាសាយធំនៅក្នុងខេត្តមណ្ឌលគិរីខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាលោកវ
ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើអភិសាបបាយបានសម្រានលក់ស្រួលនិងបំបត្តិការឈឺសន្លាក់កែមប្រូប៊ីយ៉ូទិកជាផលិតផលពេទ្យពេអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផ្នែកកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិនជូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហា
ជាប្រធានាធិបតីនៅប្រទេសបារាំងហើយយើងមានបទអន្តរាគមន៍ពីឈៀមបុប្ផា ជំរាបសួរបុប្ផាចាជំរាបសួរមនីកាបុប្ផាតាំងពីប្រកាសថានេះការបោះឆ្នោតប្រធានាធិបតីបារាំងបានចាប់ផ្ដើមហើយដែលនៅក្នុងនោះបេក្ខជនមកពីគណៈបកស្ដាំនិយមជ្រុលបារាំងគឺលោកស្រីម៉ារីនលេពិនត្រូវប្រកួតប្រជែងទៅនឹងលោកអេម៉ានូអែលម៉ាក្រុងធនីគាររឹកអាយុ36ឆ្នាំមកពីគណៈបកកណ្ដាលនិយមបុប្ផាបន្ទាប់ពីការបោះឆ្នោតប្រធានាធិបតីអាមេរិកកាំងនៅពេលនេះគេកំពុងប្រកាសខុសទៅលើការបោះឆ្នោតប្រធានាធិបតីនៅប្រទេសបារាំងអ
ចាស់មូនីកាដូចមូនីកាបានរត់ខាងដើមគឺថានៅថ្ងៃអាទិត្យនេះគឺជាការបោះឆ្នោតជុំទី2គឺមានបេក្ខជនតែ២រូបនៅតទល់គ្នាបន្ទាប់ពីបេក្ខជន៩រូបផ្សេងទៀតត្រូវគេជម្រុះចោលនៅជុំទី១ការបោះឆ្នោតប្រធាននាយកដីបារាំងមូនីកាសំខាន់ដែលគេត្រូវដកចាប់អារម្មណ៍ខ្លាំងពីព្រោះថាវាជាសិវិនតទល់គ្នារវាងបេក្ខជន២រូបដែលមកពីគណៈបកដែលមិនធ្លាប់ឈ្នះឆ្នោតដឹកនាំបារាំងសោះពីមុនមក ត្រឹមថានៅក្នុងរយៈពេល60ឆ្នាំនេះគឺជាលើកទី1ហើយមូនីកាដែលគណៈបកកណ្ដាលនឹងត្រូវខ្ទាតទាត់ចេញជម្រុះចោលតាំងពីនៅជុំទី1អាចថាប្រជាជនបារាំងបានបោះឆ្នោតដាក់ទណ្ឌកម្មគណៈបកកណ្ដាលរហូតមកដោយបានពួកគេបានទៅជ្រើសរើសគណៈបកថ្មីស្រឡាងដូចជាគណៈបកដាក់នយោបាយជ្រើសរើសរបស់លោកសេម៉ារីនលូពេនឬក៏គណៈបកអង្គការរបស់លោកអេម៉ានុអែលម៉ាក្រុង ម្យ៉ាងវិញទៀតមូនីកាការបោះឆ្នោតប្រធាននាយកដឹកនាំពីជោគវាសនាផ្លូវដើរទៅមុខរបស់ប្រទេសបារាំងបើសិនប្រជាជនបារាំងមូនីកាបោះឆ្នោតជ្រើសរើសលោកអេម៉ានុអែលម៉ាក្រុងនោះគឺនយោបាយក្នុងហើយនឹងក្រៅរបស់ប្រទេសបារាំងគឺនឹងមិនប្រែប្រួលខ្លាំងណាស់នោះទេលោកអេម៉ានុអែលម៉ាក្រុងគឺជាបេក្ខជនដែលបានបដិញ្ញាបន្តពង្រឹងវត្តមានរបស់បារាំងនៅក្នុងសហភាពអឺរ៉ុប មានបទពិសោធន៍ជាអ្នកសេដ្ឋកិច្ចលោកម៉ាក្រុងចង់ដឹកនាំបារាំងមូនីកាឲ្យវិវត្តខ្លួនទៅក្នុងមហាសាគរនៃសកលភាវូបនីយកម្មពោលគឺមិនបិទគតុបារាំងឲ្យនៅតែម្នាក់ឯងដោយដែលគូប្រជែងរបស់លោកគឺលោកស្រីម៉ារីនលូពេនចង់ធ្វើនោះទេរដ្ឋសីម៉ារីនលូពេនមកពីគណៈបរណសេជាតិគណៈបកស្ដាំនិយមជ្រុលបារាំងដែលកំពុងប្រកួតប្រជែងជាមួយនឹងលោកអេម៉ានុអែលម៉ាក្រុងដែលជាអ្នកកណ្ដាលនិយមនៅមូនីកាបានអះអាងរួចហើយថាលោកស
Barang. Paul Koo, Chief of the Netherlands, that cut the P project Barang, High Nung Bangkat, Prong Dine, Barang Langwing, Dambay Rang, Kom Oi Minchun, Borates, Joe Koshbap, the Knong, the Lay Barang. Rose Marin, the Penny Monica, Bani Hatha, Bar Rose National, to which Chief of the Netherlands, No Looks Rain, Nung Bandanchen, Nation on top of it. High Nung Cho Cha, Langwing, Dambay Dot Barang, Chen Pirop, Nung Chop Opportunity Barang, Chai Pra Aro.
បសន្ជាម៉ាស់អឺលោកស្រីម៉ារីនរ៉ូបែនមូនីកាឆ្នះឆ្នាំមែនគឺវិវរខ្លាំងណាស់ទាំងសម្រាប់សេដ្ឋកិច្ចហើយនិងសង្គមបារាំងលោកពីនោះទៀតគឺថាជ័យជំនះរបស់លោកស្រីលូពេនគឺជាការគំរាមកំហែងធ្វើឲ្យរង្គោះរង្គើសហភាពអឺរ៉ុបទាំងមូលពីព្រោះទៅដឹងថាបារាំងជាមួយនឹងអាល្លឺម៉ង់គឺជាស្ថាបនិកសសរគ្រឹះសំខាន់របស់អឺរ៉ុបមូនីកា ក៏ប៉ុន្តែបើតាមការស្ទង់មតិចុងក្រោយនៅល្ងាចថ្ងៃសុក្រគឺបង្ហាញថាគឺលោកអេម៉ានុអែលម៉ាក្រុងដែលបានទទួលសម្លេងគាំទ្រនាំមុខលោកស្រីម៉ារីនលេប៉ែនអញ្ចឹងវាច្បាស់ណាស់ថាលោកអេម៉ានុអែលម៉ាក្រុងនិងឆ្នះឆ្នោតនៅលើកនេះមកផា មូនីកាជាការពិតលោកស្រីម៉ារីនលេប៉ែនដែលមានតែ 30% ប៉ុណ្ណោះក៏ប៉ុន្តែក្រុមអ្នកគាំទ្រលោកម៉ាក្រុងក៏កំទាន់ត្រូវអនឹងទួលលេខនេះដែរមូនីកាតើអ្នកណាដែលគិតដឹងថាលោកដូណាល់ត្រាំដែលសម្បូរដែលរឿងអសរ័យជំរងចម្រាស់មិនសូវយល់ច្បាស់លាស់ពីនយោបាយក្រៅប្រទេសនោះនៅទីបំផុតបានឈ្នះឆ្នោតផ្លាយជាប្រធាននាយកដឹកនាំរបស់លោក តើអ្នកណាដែលគិតដល់ថាលោកស្រីហេរីឃ្លីនតុនដែលនាំមុខលោកដូណាល់ត្រាំនៅក្នុងការស្ទង់មតិនោះបែរទៅជាចាញ់ឆ្នោតយ៉ាងអាម៉ាស់មុខយ៉ាងដូចនេះទៅវិញនៅក្នុងករណីបារាំងក៏ដូចគ្នានេះដែរមូនីកាតាំងតែពីមានមេរៀននៅអាមេរិកមកគឺថាគេបានប្រយ័ត្នប្រយែងខ្ពស់មិនទាន់ហ៊ានសន្មតថាអ្នកដែលទទួលសម្លេងគាំទ្រនាំមុខនៅក្នុងការស្ទង់មតិនោះនឹងអាចឈ្នះឆ្នោតនោះទេ នៅក្នុងការបោះឆ្នោតកន្លងមកដូចជានៅឆ្នាំ2007ក្តីនៅពេលដែលលោកអូយ៉ាងម៉ារីលេប៉ែនដែលជាឪពុករបស់បង្កើតរបស់លោកស្រីម៉ារីលេប៉ែនឈ្នះឆ្នោតចូលដល់ជុំទី2គឺថាគ្រប់គណៈបកចាញ់ឆ្នោតដទៃទៀតមិនថាគណៈបកប្រឆាំងដល់ធំជាងគេឬក៏ក្រុមសហជីពទេគឺទាំងអស់គ្នាបានស្រុះគ្នាអំពាវនាវធ្វើបាតកម្មចុះដើរតាមស្នល់គឺដើម្បីស្រែកឲ្យគេនឹង ពញ្ញាប់ទៅបោះឆ្នោតទម្លាក់គណៈបករណសេជាតិដែលជាគណៈបកស្ដាំនិយមជ្រុលរបស់លោកអូយ៉ាងម៉ារីលេប៉ែនក៏ប៉ុន្តែផ្ទុយទៅវិញបរិយាកាសបោះឆ្នោតលើកនេះគឺថាមានលក្ខណៈខុសពីលោកមុនមូនីកាគណៈបកស្ដាំនិយមជ្រុលដឹកនាំដោយលោកសេម៉ារីលេប៉ែនដែលជាកូនស្រីគឺថាបានទទួលសម្លេងគាំទ្រដល់ទៅ 78%នៃអ្នកនៅជុំទី1គឺច្រើនណាស់បើប្រៀបធៀបទៅនឹងឪពុកប្រជាជនម៉ារាំងវិញគឺបានបែកខ្ញែកគ្មានមូលមតិគ្នាដូចមុនដើម្បីបោះឆ្នោតប្រឆាំងនឹងលោកស្រីលេប៉ែនដូចមុននោះទេ នៅក្នុងយុទ្ធនាការឃោសនាកន្លងមកលោកស្រីលូពេនវិញគឺថាបានព្យាយាមតាក់ទាញអ្នកដែលរៀបរៀងដែលធ្លាប់បោះឆ្នោតឲ្យគណៈបកដទៃទៀតក៏ប៉ុន្តែគណៈបកដែលត្រូវគេជំរុញចោលនៅជុំទី1នេះគេនៅមិនទាន់និយាយអំពីចំនួនអ្នកដែលមិនទាន់ទៅបោះឆ្នោតមូនីកាឬក៏អ្នកដែលទៅបោះឆ្នោតដែរក៏ប៉ុន្តែបោះឆ្នោតអនុប្រវត្តិតាមវិទ្យាស្ថានស្ថិតិគឺថាអត្រាអ្នកដែលនឹងមិនទៅបោះឆ្នោតនៅជុំទី2នេះមូនីកានឹងកើនឡើងដ
ហើយនឹងបង្កើតមានទេពីមុនមកនៅស្រុកបារាំងពីព្រោះថាតាមធម្មតាប្រជាជនបារាំងគឺតែងតែចេញទៅបោះឆ្នោតច្រើននៅជុំទី2គឺអវត្តមានរបស់អ្នកទៅបោះឆ្នោតឬក៏ការបដិសិទ្ធរបស់អ្នកដែលទៅគ្រប់គ្រងគណៈបក្សសម្ដែងរំជួលរបស់លោកសេរីម៉ារីនីពេលនេះហើយមូលនីការគឺដែលអាចនឹងធ្វើឲ្យលទ្ធផលឆ្នោតឬក៏ការគុំគូគុតទុកជាមុននឹងមានការផ្លាស់ប្ដូរនោះបើទោះបីជាលោកអេម៉ានូអែលម៉ាក្រុងត្រូវបានគេមើលឃើញថានឹងអាចឈ្
ដែលមានចំណុចខ្លាំងនិងមិនពេញចិត្តសោះទៅនឹងបកជនទាំងពីរអ្នកឆ្វេងនិយមដែលមាននិន្នាការផ្ដោតតម្លៃខ្លាំងទៅដល់ការចែករំលែកទៅដល់ប្រយោជន៍សង្គមសាធារណៈគឺមិនចូលចិត្តលោកសេម៉ារីនលេពេនដែលធ្វើនយោបាយផ្ដាច់ការគិតតែពីប្រយោជន៍ប្រជាជនបារាំងស្អប់ជនបរទេសនោះទេអ្នកឆ្វេងនិយមទាំងអស់នោះទៀតក៏មិនចង់បានធានាគារឹក គឺអ្នកដែលធ្វើការនៅធនាគារដូចជាលោកអេម៉ានូអែលម៉ាក្រុងនោះមកធ្វើជាប្រធាននាយកថ្មីដែរពីព្រោះថាលោកម៉ាក្រុងគឺជាអ្នកសេដ្ឋកិច្ចគិតតែពីប្រយោជន៍របស់ក្រុមនីតុនគឺគ្មានគិតគូរដល់ប្រយោជន៍កម្មករអ្នកធ្វើការទូទៅនោះទេអ្នកខ្លះនៅគិតទៀតថាលោកម៉ាក្រុងនេះតាមពិតទៅនឹងអាចខ្លាយជាអាយ៉ងបន្តនយោបាយតទៅទៀតរបស់រដ្ឋាភិបាលបច្ចុប្បន្នគឺដើរតាមការតម្រង់ទិសរបស់អាល្លឺម៉ង់ដែលជាក្បាលម៉ាស
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងរដ្ឋាភិបាលថ្មីនេះក្រៅតែពីចំនួនអ្នកមិនទៅបោះឆ្នោតចំនួនអ្នកដែលអាចទៅបោះឆ្នោតដែរ ក្រៅតែពីចំនួនអ្នកមិនទៅបោះឆ្នោតចំនួនអ្នកដែលអាចទៅបោះឆ្នោតដែរមូនីកាក៏បន្តែបោះឆ្នោតអនុប្រវត្តិពលគឺមិនជ្រើសរើសបេក្ខជនណាទាំងអស់នៅក្នុងបង្ការិយាល័យបោះឆ្នោតនោះក៏ជាចំណុចសំខាន់មួយដែរនៅក្នុងការបោះឆ្នោតនេះគេរំពឹងថាបើចំនួនអ្នកមិនទៅបោះឆ្នោតមានច្រើនហើយអ្នកដែលទៅបោះឆ្នោតហើយក៏បន្តែបោះអនុប្រវត្តិនោះមានកាន់តែច្រើនមូនីកាគឺថាឱកាសដែលលោកស្រីម៉ារីនលូពេនឈ្នះឆ្នោតគឺមានកាន់
អ្នកដែលច្បាស់នៅក្នុងចិត្តណាស់ថានឹងទឹកបោះឆ្នោតអឺលោកសីម៉ារីនលូពេនគឺមិនប្រែប្រួលទេគឺមានតែការឡើងហើយផ្ទុយទៅវិញលោកម៉ាក្រុងដែលមានសម្លេងគ្រប់គ្រងច្រើនដែរនៅមុនថ្ងៃបោះឆ្នោតក៏ប៉ុន្តែម៉ូនីកានឹងអាចខ្វះសម្លេងទៅវិញរហូតដល់ចាញ់ឆ្នោតក៏អាចថាបានដោយសារតែមានមនុស្សជាច្រើនដែលមិនទឹកបោះឆ្នោតប្រឆាំងនឹងលោកស្រីម៉ារីនលូពេននៅម៉ូនីកាចៅគុណបុផាចំពោះបទអន្តរាគមន៍នៅថ្ង
ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក Bot Yoga សង្កាត់នៅកណ្ដាលទីក្រុងភ្នំពេញបឹងកេងកងទី1គឺជាតំបន់កំពង់អភិវឌ្ឍខ្លាំងជាតំបន់ស៊ីវិល័យមានហាងភោជនីយដ្ឋានអគារខ្ពស់ៗអ្នកទេសចរបរទេសប្រងព្រឹត្តសម្រាប់ការបោះឆ្នោតជ្រើសរើសសង្កាត់នៅពេលខាងមុខសង្កាត់បឹងកេងកងទី1មានតែគណៈបកធំ២ប៉ុណ្ណោះដែលបានដាក់បេក្ខជនឈរឈ្មោះគឺបេក្ខជនគណៈបកប្រជាជនកម្ពុជានិងបេក្ខជនគណៈបកសង្គ្រោះជាតិបេក្ខជនមកពីគណៈបកទាំង២ បានប្រគល់ប្រជែងគ្នា៣អាណត្តិមកហើយនៅអាណត្តិទី៤នេះបោះឆ្នោតឲ្យបេក្ខជនណាតើតានេះយើងស្ដាប់បទយោការរបស់អឹមណាវិនធម្មតាការប្រកួតប្រជែងយើងត្រូវតែមានសង្ឃឹមហើយបាទតើគោលការណ៍គណៈបកសង្គ្រោះជាតិ៥ចំណុចហ្នឹងគណៈបកប្រជាជនយើងគឺសុទ្ធតែអ្នកមានសមត្ថភាពដែលប្រជាជនគេស្គាល់ច្រើនហើយយើងមានតំណែងល្អជាប្រវត្តិច្រើនចា៎នេះជាការអ้างរបស់បេក្ខជនឈើឈ្មោះជាចៅសង្កាត់ បង្កេងកងទី1ក្នុងរាជធានីភ្នំពេញមកពីគណៈបកផ្សេងគ្នាបេក្ខជនឈើឈ្មោះរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅក្នុងសង្កាត់បង្កេងកងទី1កណ្ដាលទីក្រុងភ្នំពេញបានសម្ដែងក្តីសង្ឃឹមដូចគ្នាថាខ្លួននឹងឈ្នះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលប៉ុន្មានថ្ងៃទៀតនេះ គណៈបកនយោបាយដែលចូលរួមប្រគល់ប្រជែងនៅក្នុងសង្កាត់កណ្ដាលទីក្រុងដែលមានការអភិវឌ្ឍនេះមានតែគណៈបកធំៗ២ប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបែបពីប្រគល់ប្រជែងមកពីគណៈបកទាំង២ក៏បានធ្វើការជាមួយគ្នា២៣អាណត្តិមកហើយដែរសង្គ្រោះជាតិហើយនិងគណៈបកប្រជាជនការប្រគល់ប្រជែងនេះខ្លះហ្នឹងមើលទៅបែបប្រគៀបទាំង២ហ្នឹងឬយ៉ាងម៉េចហ្នឹងបងសង្កេតឃើញ លោកស្រីប្រាក់ម៉ាលីគឺជាចៅសង្កាត់កំពង់ស្ថិតនៅក្នុងដំណែងមកពីគណៈបកប្រជាជនកម្ពុជាចំណែកលោកយ៉ែមសារៈគឺជាសមាជិកក្រុមប្រឹក្សាសង្កាត់ដែលក្រសួងមហាផ្ទៃពីបតែដកដំណែងមកពីគណៈបកសំរងស៊ីហើយគាត់បានចូលឈ្មោះបន្តឲ្យគណៈបកសង្គ្រោះជាតិបាទធម្មតាគាត់ចូលចៅសង្កាត់នៅកន្លែងនេះគេហៅថាចូលចិត្ត៣០ឆ្នាំទៅហើយការក្តោបនឹងគឺគាត់ដឹង ប៉ុន្តែយើងមិនអាចដឹងពីអារម្មណ៍របស់ពលរដ្ឋបានទាំងស្រុងទេខ្ញុំជាឲ្យត្រង់ទៅ៣អាណត្តិមកនេះគឺបាត់ពិសោធន៍វាគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំហើយសម្រាប់ឆ្លើយតបជាមួយពលរដ្ឋគឺខ្ញុំអត់ពិបាកទេបាទហើយសមត្ថភាពក៏អញ្ចឹងដែរពោះតើបៃកជនទាំងពីរនេះពលរដ្ឋនៅក្នុងសង្កាត់បឹងកេងកងទី១ជ្រើសរើសយកមួយណាការសម្រេចចិត្តរបស់ពលរដ្ឋនឹងធ្វើឡើងនៅថ្ងៃទី៤ខែមិថុនាខាងមុខនេះគឺជាការ
ទីមួយនេះតាំងពីឆ្នាំ1979មកអ្នកស្រីត្រូវបានពលរដ្ឋបោះឆ្នោតឲ្យធ្វើជាចៅសង្កាត់បៃអាណត្តិមកហើយគាត់នៅតែមានសង្ឃឹមខ្ពស់សម្រាប់ការបោះឆ្នោតខាងមុខនេះសង្ឃឹមដោយសារតែគាត់បានមកបម្រើពលរដ្ឋកណាទីក្រុងនេះ ជាង30ឆ្នាំមកហើយចាសអំពើល្អបងជើងហើយប្រជាជនយើងរួមខ្ញុំគឺថាផ្ទះមួយហ្នឹងថាម្ចាស់ផ្ទះឈ្មោះអីខ្ញុំស្គាល់ទាំងអស់យើងរួមខំគ្រប់ផ្ទះគឺខ្ញុំចាំទាំងស្គាល់ផ្ទះស្គាល់ទាំងលេខទូរស័ព្ទទំនាក់ទំនងនេះហើយឆ្លាប់ទៅអង្គុយលេងវិជ័យគ្នាលេងថាស្មារណាដល់អញ្ចឹងភាគច្រើនក្រុមគ្រូទាំងគ្រូសា มันเฮาเจาะมีประกันนิติการนโยบายเด้กาวิชาการផ្ដាល់អំណោយសួរសុខទុក្ខជាប្រវត្តិអញ្ចឹងក៏ខ្ញុំអត់មានប្រកាន់នឹងនេការនយោបាយដែរឲ្យតែអ្នកក្រៅផ្ដាល់ផ្ដាល់ខ្ញុំចង់ទៅសួរសុខទុក្ខគាត់ឬថាទៅសំណេះសំណាលមួយគាត់អញ្ចឹងយើងក្រៅយើងប្រកាន់នឹងនេការនយោបាយពេកក៏អត់កើតដែរអញ្ចឹងគឺពេលហ្នឹងគាត់ឆ្លាញ់យើងថាយើងអត់ចេះវាយរឹកមកគ្រប់គ្រងសកាត់ហ្នឹងដបងណាខ្ញុំមកតាំងពីមកបោកទីស្នាក់ការដបង ត្រូវតាមចិនមុនខ្ញុំចូលធ្វើការបោះសម្អាតទីធ្វើទីស្នាក់ការសកាត់ហ្នឹងដល់ពេលហើយទៅគឺនាងខ្ញុំហ្នឹងជាតាំងហ្នឹងនៅជាចលនាមហាជនណាដល់ពេលឆ្នាំ81នៅជំនាន់ហ្នឹងឆ្នាំ81ជាមានការបោះឆ្នោតអញ្ចឹងខ្ញុំជាប់ជាសមាជិកអចិន្ត្រៃយ៍នៃសកលិកភូមិមួយចាស់ចាដល់ពេលហើយឆ្នាំ85បានរៀបរដ្ឋាភិបាលគេរៀបចំខាងសពសង្កាត់ភូមិថ្មីហ្នឹង
បាទខ្ញុំត្រូវបានផ្សាយសាងជាចៅសង្កាត់នឹងរហូតដល់ខ្ញុំជាហៅសង្កាត់លេខ 6 ចឹងណាចៅសង្កាត់លេខ 6 ចាសួរថាតើគាត់នៅចាំអ្វីខ្លះពីស្ថានភាពសង្កាត់បឹងកេងកងទី 1 កាលពី30ឆ្នាំមុននោះក្នុងសង្កាត់នឹងពីដំបូងមកខ្ញុំតែមុននឹងស្ដាប់ចម្លើយរបស់គាត់យើងគួររំលឹកថាបច្ចុប្បន្ននេះសង្កាត់បឹងកេងកងទី 1គឺជាកន្លែងប្រមូលផ្ដុំទៅដោយហាងល្បីៗអាគារខ្ពស់ៗនិងជាតំបន់ដែលមានការរស់នៅបែបស៊ីវិល័
ក្នុងការងារក្នុងការត្រៀមយកជ័យជំនះក្នុងការបោះឆ្នោតខាងមុខនោះផងបានឆ្លៀតពេលប្រដាល់បទសម្ភារជាមួយនឹងវិទ្យុបារាំងអន្តរជាតិនិងបានរំលឹកពីស្ថានភាពតំបន់បឹងកេងកងទីមួយកាលពីអតីតកាលក្រោយរបបខ្មែរក្រហមនោះថាពេលដែលខ្ញុំមកគ្រងសង្កាត់នេះគឺនៅតាមផ្លូវហ្នឹងគឺមានតែថ្មបាក់បែក ហើយពេលភ្លៀងហ្នឹងគឺដើមឈើធ្លាក់តែកាក់ពេញផ្លូវហ្នឹងហើយនៅផ្លូវមួយមួយហ្នឹងគឺមានតែបន្លាយផងខាងផ្លូវអត់មានបន្លាយលួយគឺបន្លាយគេជិះជាបន្លាយចឹងតែខុសហើយតាក់ពីចន្ទដើរចូលក្នុងដីលោកផ្ទះហ្នឹងចាចឹងហើយមានតែគ្រួសារដែលនៅហ្នឹងហើយតែជំនាន់ហ្នឹងមានវៀតណាមនៅក្រុងហ្នឹងចាពួកកងសកម្មជួយរំដោះហ្នឹងចាដល់ពេលអញ្ចឹងទៅមានខ្ញុំនៅបាន ติดมันคือนางที่ประกอบเอาเยอะกุบกรองเราเมาจากกุบกรองต่างอ่องเตยให้จังจมจับรามเหยียบจำไหมเหยียบจำพลอยเหยียบจำเอ้ยนั่งแต่งการน้องเจริญนี่จับผูกคอมสันนี่ผูกพลอยคลั่งนั่งเธอตำหนักอากาศเลยเวียดตะจิตหลับเนี่ยหลับมันเป็นกับพลอยเองจังนะเธอจะเธอท่าจะรักเจ้าอากาศจ้า อาจารย์จำจับรามมาเรียบจำไก่นั้นคือจิตเอาเมียปลายทองหางพลายสันนั้นทำไมเอาตะเขาอะไรแบบจับใดถือปลายดากระดาษไก่หน้าได้มีพอกหลอกใครอ่ะเราคลายจีอาคีคู่ไอ้ฟองเราจำได้เลยไก่นั้นคลายปีกาบุ้นไก่ดิเคซอลนั้นคลายปีกาบุ้นนั้นไก่นั้นคือเมียนชมเธอเราอ่ะเราจับดิเคซอลคือไก่จับสมรามไฮในกับคลายไก่หมกดิเคซอลไก่นั้นคลับมวยคือช่วยตระหนักอาการเลย มีเด็กตัดหมอตัดเชือกกองสุดเปลี่ยนตายแต่ให้มีกับเปล่ามันเองนะจ้ามองมีนักสมานครับบางสิ่งตอนปีมวยบอกบองอะไรสายมาด่าแล้วปีบนมีนักเคยทำอ๋อมีนักสมานผ่านจังไงเนี่ยใส่ประมลีนี่ยีทากาปิดามลอยปอรอดเตยกาเพลย์เพลิงตึกสะอาดก็บรรทายดำเนินการระบบปอรอดในชั้นปีปอนด์ดอกพรหมปีนี้คือข้อกาปิดตู้สวัสดิ์ชั้นนำตีไปสับหนึ่งการสับเพลย์เสียงเธอสะอาดมันไม่รู้ยังเมียนจ้าอะไรดำเนินการสำคัญนั่นคือ ยี่รุ่งคืออะไรก็ถนนโฟยังตามปูเพลิงตามเพลย์ในปีจบปะนั่งจ้าตามปูเพลิงให้เพลย์ขนาดยังมันคือสะอาดแต่ก่อนทำเพลย์คลาสแต่ใครไปเข้ายังคือการจุดจุลมันต่อจ้ายังแค่ซาเพลย์แต่เมียนเฮาเนี่ยเอาเบียเอาสะอาดจังเลยแต่มันต่อจุดจุลให้มันไล่ลู่ยังยิงเลยเธอมันต่อสดาไอ้จังก็เอาเสียลู่จ้าก็เถิดการอะไรก็เถิดการ ปัจจานเราไว้จ้าแต่การปัจจานเป็นบุญก็ถ้าก่อนท่าเวทเถิดกาไว้แต่ก็ถ้าดึกตักสะอาดเถิดกาพลอยสะอาดจังอะไรก็เถิดกาปัจจานกลางปีกาอภิวัตให้ทารจนาสมปอนกาปดอสิวารัตบาดอปรวดดอยยกจตุกดาดอยเพียบรหารหูนเมียนนำลาเพียบคือจีชนนัดคลังมวยเตี้ยได้เนี่ยใช้ประมลีสังคมทากรหนึ่งเชียชนาวรัวกาเป็นเจริญชัดน้ำคือยืนอัดบังติดตามมาไรได้กับรัฐ ภาพปีบากับนอดเมาทาประมาณคือยังยังบางพนังเตยจังให้ยืมมาได้ยังช่วยยังเป็นโยกจะตกหนักมวยกวาดให้รัวถนนปอบอกว่าจะขนมมามาขายยืมถือประจุมคุมเมียนฝาตะเพียบนะประจุมจังให้ควาดถนนปอมายืมดอกไทรเปลี่ยนเปลี่ยนมากวาดนะดอกไทรเหมือนทางนี้คล่องมือสับดากระมายืมดอกไทรถึงบอสหัวกลางยืมปลอกมากวาดเอาจับมากวาดเลยขนมกระดาษอีกกล่องขนมเป็นเช่เบอร์เจ๊สดายพลอยขนมยืมมาเพื่อรวยรัวละให้ ขวักคาติดตุ้ยลูไอ้เดลควักคาทุบมพดนั่นคือมีในท่าสวัสดิภาพปีชีพรอดแต่ตรงจอชอปในโครงการสายการวิธีบอลเดียวกันระบบบรรจุยืมเลือกร้อยคือจีสำเร็จระบบไปจะจุ่นหมกปีกระนาปะสังกูจีนคือลูกยายมิสระวิ่งมาดองสมรองจำสระดาวมิตรัยในนิ่งจิตีกระดบยังเข้มสุนทรนอกุญจุปูแผลกรีเพื่อระบบอัลโลในนิ่งแต่บานตามนั้นสตับการวิธีปอดเดมิ้นระบบวิชุบารังตรจิต RFI การวิธีปอดเดมิ้นระบบวิชุบารังเยอะอยากเพื่อเป็นมือมองมันเช่นหมกดาวตีบรรจบให้จับปีมองปรำใบยืมนิตาเตลูกเนรมาสตับการวิธีชีพิศาบารังการวิธีชีคำระพิศาระบบวิชุบารังเยอะ
nâng vôn một chút luôn đến chỉ bằng to tiết nâng mong phạm phí phạm xe ai đại cảm ơn thị đầm bốn chỉ cảm ơn thị phó đầm nhất bên mùi màu sau mà khôn xí thả đại bạc mình chỉ phần này bạc trái kể tế nâng bên ích nâng khuyên mất Monica nâng xã cả rây vị trụ bà đăng tàng ớ sau mà khôn nâng xôn chung đẹp lìa.